គឺនឹងខ្ញុំយកពីរបៀបប្រឡាក់ត្រីចាត្រីប្រឡាក់ដើម្បីឲ្យមានរសជាតិឆ្ងាញ់ចាបងប្អូនអញ្ចឹងយើងមានអំបិលមានប៊ីចេងចាយើងដាក់ប្រេងខ្យងបន្តិចហើយយើងមានស្ករនិងខ្ញុំដាក់ស្ករផែនបងប្អូនចាចាត្រីរបស់យើងមានចំនួន1គីឡូបងប្អូនអញ្ចឹងអំបិលបងប្អូនលៃខ្លួនឯងអញ្ចឹងទៅចាបងប្អូនចង់ដាក់ត្រីម៉ានចាគេច្របល់ចូលមួយគ្នាមកចាដើម្បីមានរសជាតិឆ្ងាញ់គេច្របាច់ចូលសពមកហើយយើងទុកប្រយុទ្ធមកហើយញ៉ាំស្អែកឡើងគឺបងប្អូនញ៉ាំយកទៅហាលចាគឺត្រីដែលកថោដែលយើងប្រឡាក់ថ្ងៃមុននេះយើងទុករយៈពេល1យប់រួចហើយអញ្ចឹងវាចូលជាតិឯងបងប្អូនចាហើយយើងយកមកហាវាបងប្អូនចាមុននឹងហាបងប្អូនត្រូវលាងទឹកវាសិនហេតុអីបានលាងទឹកសិនបងប្អូនចាពេលដែលយើងលាងទឹកវាកុំឲ្យរុយរោមបងប្អូនចាអញ្ចឹងយើងលាងជាតិស្ករលាងអីចឹងទៅយើងដាក់ហាវាអញ្ចឹងរួយអត់មានមករោមទេបើបងប្អូនយកប្រឡាក់ហើយយកមកហាលហ្មងគឺរុយរោមហើយពងរួយឯងបងប្អូនចាយើងលាងទឹកវាឲ្យស្អាតទៅដាក់ហាទៅព្រោះត្រីយើងប្រឡាក់ទុករយៈពេល1យប់ហើយវាមានជាតិចូលជាតិឯងអញ្ចឹងអត់សាបទេហើយបងប្អូនចង់ឲ្យត្រីបងប្អូនមិនមានរុយបងប្អូនសាកធ្វើតាមនាងខ្ញុំមកយកទៅលាងទឹកហើយយកដាក់ហាវាបងប្អូនចាដាក់ហាវាទៅរុយវាអត់មកទេហាត់មានពងរុយពងអីទេត្រីកធរបស់យើងបានហាមិនមួយថ្ងៃបងប្អូននេះអត់មានអាចរុយអត់មានអីទេបងប្អូនមានតកៅមានអីចឹងដាក់ហ្នឹងបងប្អូនត្រីកធរបស់យើងជៀនបានឆ្អិនហើយបងប្អូនចាឈ្ងុយបងប្អូនតែយើងអាចត្រីកធប្រឡាក់នេះយើងអាចញ៉ាំជាមួយពពកក៏បានមួយបាយកកបានចាជាអាហារពេលព្រឹករបស់យើងក៏បានពេលថ្ងៃក៏បានពេលល្ងាចក៏បានដែរបងប្អូនចាញ៉ាំមួយព្រោះសបងប្អូន